លេខខ្ញុំលេខខ្ញុំនេះចង់ជួយខ្ញុំទៅណាហ្នឹងអេដល់ស្រួលមួយមកបៃគ្មានអាណាចាប់បើកពើស្អីតាបងធំមើលអាកូននេះមើលពេញចិត្តអត់អាយ៉ាមានអីមុខមកស្អាតខនបើពេញចិត្តអញ្ចឹងបានន័យថាបងធំយើងវាធ្វើប្តីអីមែនណែអត់បងធំយើងណាចង់បានអញធ្វើប្តីនេះហាជាសំណាងល្អបងអាយវិញសំណាងស្អីខ្ញុំចង់បានអ្នកលេខធ្វើជាប្រពន្ធទេចាប់នេះខ្ញុំទៅទោះមិនចង់ណាក៏ត្រូវតែចង់ដែរវិញអូយចាប់នេះខ្ញុំលៀមអេបងធំយើងមានអីមកលដល់វាយកាប់ចាស់ក៏ចង់ទាំងអស់អាក្អូនទៅផ្ទះវិញប្រាប់ម៉ែប្រាប់ឪឲ្យចូលមកស្អីទាំងយើងលឺអេអត់ទេចាប់នេះខ្ញុំអើយអត់ទេអត់ទេចាប់នេះខ្ញុំលៀមចង់រៃយោពួកកូនកចាស់អស់នេះពិតជាហ៊ានមែនណាមិនត្រឹមតែប៉ុណ្្នឹងឯងបងធំពួកវាបខំឲ្យឲ្យហេបការជាមួយវាទៀតពួកវាធ្វើអញ្ចឹងណាដូចជំងឺនេះបងធំយើងពេកឯងប៉ាត់មែនឯងពួកវាពិតជាមើលសារយើងណាហ៊ានក្បត់កិច្ចសន្យាផងហ៎បាទអញ្ចឹងយើងគិតថាយ៉ាងម៉េចទៅបងធំតែចាត់ការពួកវាត្មងមកហ៊ុយកំពុងតែរំខានមកជើងផងយ៉ាងម៉េចគ្រាន់តែប្រុសមួយសោះក៏ចែកគ្នាមិនបានដែរយើងមិនកំណាញ់ទេវ៉ៃប៉ុន្តែយើងមិនចូលចិត្តមនុស្សកលិចកលត់ធ្វើជាអ្នកលេងក៏ដោយក៏ត្រូវតែមានភាពថ្លៃថ្នូរដែរក្រែងពួកយើងបាននិយាយគ្នាឲ្យតែថាសាសនាគឺជារបស់យើងចំណែកអាក្រៅពីសាសនាអញចូលទៅប៉ះពាល់នរណាគេក៏តាមចិត្តយើងមិនខ្វល់ទេអើយតើយើងក៏ចង់អភិសន្យាដែរវ៉ៃតែឯងគិតមើលក្រៅពីសាសនាមានតែតាតាហើយនឹងពុំមកតដុំនឹងឲ្យយើងយកមិនខ្មិចយ៉ាងណាឆ្នាំនេះហើយយើងត្រូវយកប្តីអញ្ចឹងយើងកាក់កូននេះមួយវ៉ៃមិនបានកិច្ចសន្យាបានចុះហត្ថលេខារួចហើយត្រូវតែគោរពអេអីក៏មឿងម៉ាត់ម៉ែយ៉ាងហោចណាស់ហាគួរតែយកយល់ផងទៅថាបងធំយើងគឺជាសេរីចាស់ហើយណាមួយគាត់ប្រឡូកក្នុងវិស័យពីលមុនពួកឯងណាវើយណែមេមេកំពុងតែនិយាយគ្នាមនុស្សដូចឯងគ្មានសិនមកទេវើយឯងចាំបកករឿងឯងមានឯងពួកយើងតែខ្លាចពីអង្ការបងធំគិតយ៉ាងម៉េចចាត់ការពួកវាហើយទៅតាមអាហេយកមកវិញណែឈប់សិននេះកុំប្រាប់ថាមកវាយគ្នាទេណាលោកគ្រូជួយខ្ញុំផងលោកគ្រូខ្ញុំក៏មិនចង់ដែរលោកគ្រូប៉ុន្តែពួកនេះចេះតែមិនឆ្លៀនពេនខ្ញុំរហូតពួកប្អូនក៏អញ្ចឹងដែរហើយមានរឿងអីបានមកចាប់កូនសិស្សខ្ញុំអញ្ចឹងមានតែលោកគ្រូហើយរឿងនោះហាខ្ញុំជួយមកកូននេះយកទៅធ្វើប្តីឆាប់ណាឆាប់បោះលែងកូនសិស្សខ្ញុំត្រឡប់មកវិញប្រយ័ត្នខ្ញុំប្តឹងប៉ូលីសលោកគ្រូជួយខ្ញុំផងលោកគ្រូហើយពួកប្អូនក៏អញ្ចឹងដែរតើនាំគ្នាចូលសាលានាំគ្នាចូលរៀនអត់មានមកឆ្លោះគ្នាវាយគ្នាអញ្ចឹងទេចាចំណៃហៀបនឹងចោមមាត់ទៅហ្នឹងមិនគួរណាស់ហត់ហួរអញ្ចឹងសោះលបងអើយកុំទៅខ្វល់រត់អ្នកសែងទៀតក៏បានដែរមកបច្ចុប្បន្ននេះយើងឃើញហើយថាអត្រាអ្នកប្រើប្រាស់បច្ចេកវិទ្យាទំនើបគឺកាន់តែមានការឈានទៅមុខហើយក្រុមហ៊ុនអភិវឌ្ឍបច្ចេកវិទ្យារបស់ខ្លួនដោយមានការប្រកួតប្រជែងគ្នាយ៉ាងគួរឲ្យកត់សម្គាល់ដូច្នេះសរុបមកបានសេចក្តីថាអ្នកវិទ្យាសាស្ត្រនៅក្នុងភពផែនដីរបស់យើងនឹងអាចសិក្សាស្រាវជ្រាវរកឃើញអ្វីថ្មីថ្មីជាច្រើនទៀតបងប្អូនមានចំណាប់អារម្មណ៍មិនដែរក្នុងមេរៀននេះល្អបងហេអហេមិញពួកបងធំចាប់ឯងមែនកុំបានតកូទៅតន់ទេអើយកុំអីអញទាំងមិនខ្មាស់ទេមែនអើយអញ្ចឹងចាប់បញ្ញានេះតទៅពួកបងប្អូនយើងត្រូវតែប្រកាសខ្លួនទេមិនបានប៉ុន្មានហើយពួកឥឡូវនេះហ่าពួកអ្នកលេងស្រីស្រីកាន់ឡើងច្រើនពួកឯងខ្លាចអើមើលឆ្នាក់យើងក៏មានមួយក្រុមដែរនោះរាល់ថ្ងៃនេះកាងពួកយើងຕົកធ្វើតែកម្មសិទ្ធិរបស់ខ្លួនឯងនេះនោះបងធំ
មើលតែពួកផលៗដូចកំពុងតែនិយាយដើមយើងមិនខ្មិចទេនេះកុំតែខ្វល់មុននឹងឃើញហ៎ពួកនឹងនឹងខ្លាចចិត្តដីយើងទាំងអស់ហ្នឹងពួកអញឆ្លាញ់មួយណាជ្រើសយកមួយហ្នឹងហ៎អូយមែននឹងបងធំខ្ញុំសប្បាយចិត្តណាស់នេះរំភើបដូចត្រូវឆ្នោតអញ្ចឹងហ៎បងមីជួយបញ្យលមេរៀនឲ្យគ្រូបញ្យលមិញតិចមិញខ្ញុំអត់បានស្ដាប់ផងហ្នឹងលោកគ្រូចាប់មែនកូនឯងនេះណែទៅដល់ផ្ទះវិញណាកត់មេរៀននេះឲ្យគ្រូមហើយចប់ចាអេឈប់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 អីយ៉ាស្អាតដល់ឯនេះស្អាតអញ្ចឹងណាល្មមធ្វើប្តីបងធំយើងតោះចាប់យាយគាត់មើលអីអើយអត់ទេអត់ទេលេងខ្ញុំលេងខ្ញុំអត់ទេអត់ទេអត់ទេលេងខ្ញុំលេងខ្ញុំអូយអត់ទេលេងខ្ញុំលេងខ្ញុំលេងបងធំបងធំមាន់ថ្មីហ៎បានមកដល់ទៀតហើយមើលណែប៉ណ្ណឹងមិនដែរពេញចិត្តអត់អាយ៉ាមានអីមុខមកក៏ស្អាតរាងក៏សង្ហាក្បាលដូចចាប់ក្រោចយើងចុកបានប្តីបែបហ្នឹងអ្ហាអូយអត់ទេខ្ញុំចង់មិនប្រពន្ធទេណែយកខ្ញុំទៅប្រពន្ធទៅខ្ញុំនឹងការពារទនីថាមកស្រុកភូមិហ្នឹងគ្មានពីណាហ៊ានប៉ះពាល់បងឯងទេពេលទៅដល់ផ្ទះវិញប្រាប់ម៉ែប្រាប់ឪឲ្យមកចុះស្អីទៅនឹងខ្ញុំលឺហ៎អូអត់ទេអត់ទេអេកុំមករឿងពេកមើលប្តីសម្លាញ់អេប្តីសម្លាញ់ស្អីខ្ញុំប្រពន្ធគេដែរហ្នឹងអាខ្ទាវឯងខ្ទាវហ្នឹងឯងមើលលែងមើលនឹង2នាក់នេះហៅតែឯងជិះម៉ូតូឆែផើតិចបានអូយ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 សុំទោសបងធំដែលខ្ញុំអើមិនអីទេវ៉ៃចាំមានអាណាស្អាតណាចាំចាប់យកមកទៀតមកចាបងធ្វើដងសាអូនទៅចាំអូនណាការពីបងមិនឲ្យអ្នកណាប៉ះពងមកបានមួយសៃសក់ទេបងអះក៏ដូចគ្នារៀបការជាមួយអូនទៅចាំអូនណាចាំបងញ៉ែញ៉ែស្រួលស្រួលមិនព្រមហ៎បើនិយាយតាមស្រួលមិនព្រមស្ដាប់ហ៎ដេញចាប់ថ្មងហ៎អូទៅដាច់អូយតាអូយអូអូអូឈប់ភ្លាមនេះពួកឯងកំពុងធ្វើស្អីហ្នឹងអើយទៅខូចវិញបងទៅខូចវិញបងមកវិញស្អីស្អីទៅចាប់ពួកខ្ញុំមកហើយនាំគ្នាចាប់ពួកវាស្អីខ្ញុំនឹងចាប់តែធ្វើប្តីហ្នឹងលោកគ្រូបើញ៉ៃស៊ូស៊ូមិនបានផងអើយប្តីផ្ដាស់មែនបងឯងនេះចេះហាមាត់និយាយអញ្ចឹងទៅរួចនេះខ្លួនជាស្រីណាមិនធ្វើអញ្ចឹងគូខ្ញុំមានអារម្មណ៍ណាស់ខ្លាចដល់ពេលនេះពួកបងធំស្រីស្រីមានកាន់តែច្រើនទៅច្រើនទៅហើយមិនថាទាំងក្នុងសាលាទាំងក្រៅសាលាប៉ុន្តែណាលោកគ្រូអើមកអីទេមកអីទេណានាំគ្នាចេញពីរៀនទៅផ្ទះកុំនាំគ្នាដើរលេងផ្ដេសផ្ដាសណាបាទលោកគ្រូអើនេះណានេះណាគ្រូមានរង្វាន់ឲ្យពួកឯងថ្ងៃនេះនាំគ្នាធ្វើលំហាត់បានពិន្ទុច្រើនច្រើនណានេះណាកក្របគ្រូរទីយកចែកគ្នាញ៉ាំអរគុណលោកគ្រូអរគុណលោកគ្រូក៏គ្រាប់ព្រោះតាទីរសជាតិតំបាំងម៉ាជូនេះឆ្ងាញ់មែនណារសជាតិមនុស្សតែខ្មុំមកក៏ឆ្ងាញ់ដែរ
ស្ករក្រប់ Fruit Tea ផលិតនៅប្រទេសកម្ពុជាដែលក្រុមហ៊ុនដើមមានឈ្មោះល្បីល្បាញជាង100ឆ្នាំមកហើយនៅសហរដ្ឋអាមេរិកនឹងជាក្រុមហ៊ុនតែមួយគត់នៅកម្ពុជាដែលទទួលបានវិញ្ញាបនបត្រសុវត្ថិភាពគុណភាពចំណីអាហារកម្រិតល្អបំផុត3ឆ្នាំជាប់ចាប់គ្នាសម្រាប់អាជីវករចង់កម្មស្ករក្រប់ Fruit Tea បោះដុំលក់រីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះស្ករក្រប់ Fruit Tea ឆ្ងាញ់សង្គមតាពួកយើងសំនាងល្អມັນជួបក្រុមអ្នកលេងស្រីស្រីនោះទៅចោះតែយើងថាថ្ងៃនេះសំនាងមិនល្អទេងួអីយ៉ៃខ្លោះខ្លោះល្អដល់ហើយបងធំបងធំពេញចិត្តជាមួយណាប្រាប់ខ្ញុំខ្ញុំទៅចាប់ហើយអូយហើយទៅឈរដល់ឱកាសទៀតមិនមិនរត់ឈប់ភ្លាមបានមិនចង់ឈឺសាច់កុំតែតាមសើប្រុសប្រុសព្រោះពួកគេសត្វតែជារបស់យើងឯងចង់បើយើងចង់ប៉ះពាល់វាយ៉ាងម៉េចហាចង់បកករឿងអើចង់តាល្អបើអញ្ចឹងពេលល្ងាចទៅវាស្រែវាយគ្នាដឹងឈ្នះចាញ់ម្ដងល្អថ្ងៃនេះបើឯងឈ្នះយើងនឹងឈប់រញ៉េរញ៉ៃជាមួយប្រុសប្រុសប៉ុន្តែបើយើងឈ្នះយើងនឹងយកប្រុសប្រុសទាំងអស់មកធ្វើប្តីឯងគ្មានសិទ្ធហើយត្រូវជប់ធ្វើជាអ្នកលេងទៀតមានអីយើងមានបានខ្លាចអ្ហ៎ណាថ្ងៃនេះហ่าយើងនឹងវាយពួកនឹងឯងឲ្យចូលពេលម្ដងមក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 ចូលមកមិនតែខ្លាចស្អីហ่าថ្ងៃនេះហ่าបើមិនបែកក្បាលដល់ថ្ងៃទេមិនចាំហើយកំៃទេមកមកមកចូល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 មកជប់បើវាយគ្នាអញ្ចឹងហ่าស្រែងោកឈឺសាច់ហើយអស់លុយថ្លៃពេទ្យទៀតឥឡូវចេះចោះយើងទាញក្រត់វិញមិនដែរអើយកមិនខ្លាយទៅវិញសិនតើមើលហើយពួកបងនាំគ្នាទៅណាហ្នឹងបានជាមានមុងមានភួយគ្រប់គ្រប់គ្នាអញ្ចឹងគឺមកសុំផ្ទះលោកគ្រូដេកដែរហ្នឹងហាឪពុកម្ដាយពួកបងដេញចេញផ្ទះ
អត់ទេលោកគ្រូតែពួកខ្ញុំខ្លាចពួកខ្ញុំខ្លាចពួកបងធំស្រីស្រីចាប់ពួកខ្ញុំទៅរៀបការនឹងលោកគ្រូហើយពួកខ្ញុំមកគិតថាមានតែផ្ទះលោកគ្រូទេដែលសមត្ថភាពសម្រាប់ពួកខ្ញុំលោកគ្រូឲ្យពួកខ្ញុំដេកចាំលោកគ្រូដែរមកណាលោកគ្រូណាអាបានអញ្ចឹងក៏អញ្ចឹងតើបានអញ្ចឹងនាំគ្នាឡើងទៅលើផ្ទះតែអញ្ចឹងបាទអរគុណលោកគ្រូអុយវិបត្តតាណាអញ្ចេះមិនឃើញនៅផ្ទះសំណាងហើយដែលមិននៅផ្ទះបើជួបដឹងតែមិនរួចខ្លួនហើយលើកនេះយ៉ាងម៉េចអីចិត្តណាមួយបានទេអត់បានទេបងធំវាមិននៅផ្ទះផងមើលតែពួកប្រុសប្រុសហ្នឹងប្រហែលជាខ្លាចហើយពួកវាប្រកាសជានៅផ្ទះលោកគ្រូរត់នោះហើយមកតាមយើងមកថ្ងៃនេះទាំងឯងទាំងយើងដឹងក្បាលប្តីគ្រប់គ្រប់គ្នាអីវិញកាន់តែពិសេសកាន់តោះចាជាមួយហតដល់លាក់គេរសជាតិថ្មីគឺរសជាតិហឹរកម្រិត3អ្វីដែលកាន់តែអស្ចារ្យទៀតនោះគឺមានការបន្ថែមហតដល់ចំនួន1ដើមក្នុងមួយកញ្ចប់រហូតអស់ពីស្តុកប្រញាប់ឡើងបងប្អូនប្រម៉ូសិនមានកំណត់ជាមួយនឹងការផ្សំរូបមន្តថ្មីដែលលាយបន្ថែមជាមួយសាច់ចិញ្ច្រាំដែលធ្វើឲ្យសាច់ហតដកមានសភាពទន់ឆ្ងាញ់មិនរឹងដូចហតដកធម្មតាចង់ញ៉ាំហតដកដែលហឹរឆ្ងាញ់ពិសេសគឺមានតែហតដកលាក់គេរសជាតិហឹរកម្រិត3តែប៉ុណ្ណោះក្រត់ខ្ញុំមកដល់ស្រុកខ្មែរហើយហើយហើកម្រិត3 Hello ទីនេះគេហៅថាភូមិអីដែរហើកម្រិត3 Hello what is your name ហើកម្រិត3 Hi ទីនេះគេហៅថាប្រទេសកម្ពុជាមែនទេហើយកម្រិត3 Hello ស្រីស្អាតហើយកម្រិត3យីហើយស្អីចេះម្នាក់ម្នាក់និយាយថាហើយកម្រិត3ហើយកម្រិត3អុយហើយស្អីនឹងខ្ញុំមិនយល់សោះគឺហតដល់ឡាគីរួចជិតហើយកម្រិត3ទើបនឹងចេញថ្មីនេះអូហើយដល់ដាក់គេរួចជិតហៅកម្រិត3អូ my god ឆ្ងាញ់បោះគេមែនកម្រិត3នេះឆ្ងាញ់មែនលោកគ្រូត្រូវហើយព្រោះនេះគឺជារសជាតិដែលទឹកនឹងចាញ់ថ្មីយ៉ាងម៉េចដែរឆ្ងាញ់ណាឆ្ងាញ់បងប្អូនឲ្យប្រមាណបន្តុះដែរឲ្យ10លើ10ហើល្អណាស់អញ្ចឹងនាំគ្នាញ៉ាំទៅសួស្ដីលោកគ្រូរ៉េតហើយមានកាយមែនមកនាំគ្នាមកដល់ផ្ទះខ្ញុំហ៎គឺខ្ញុំមកស្វែងរកអនាគតប្តីខ្ញុំហ្នឹងណាអូអនាគតប្តីប្អូននៅទីនេះហ៎ហ្នឹងហើយនៅក្រៅលោកគ្រូឯងហ្នឹងនោះ
អូបងណាគួរទៅទៅវិញទៅណាពួកគេនៅក្មេងៗណាហើយជិះសេះកំពុងរៀនទៀតកុំចាប់គេយកធ្វើប្តីអីអូយមែនតានេះយ៉ាប់មែនខ្ញុំទៅចង់ចាប់ក្មេងមកធ្វើប្តីអីណាឥឡូវចេះចោះខ្ញុំយកលោកគ្រូវិញអេអត់ទេអត់ទេអត់ទេអូយនិយាយទៅលោកគ្រូហ្នឹងទៅណែពួកឯងនេះដើម្បីទៅរួចខ្លួនខ្លួនឯងចង់រញគ្រូចូលនរោះអេធ្វើប្តីអ្នកលេងមានអីមិនល្អលោកគ្រូរៀបការជាមួយខ្ញុំមកចាប់ខ្ញុំការពីមានតែកូនចៅទេនេះមិនមែនណាលោកគ្រូព្រមរៀបការជាមួយបងធំខ្ញុំទៅអូយអត់ទេអត់ទេយ៉ាតោះតាប្រាធោះក្តៅតើនេះអេអេអេនេះអញជានរីនឹងមុំមកធ្វើបាបរត់ទុនខ្សោយអញ្ចឹងអេអេអេនេះពូបងមិនខ្មាស់គេទេអូខ្លួនគឺជានរីរឹងមាំមានកម្លាំងខ្លាំងក្លាមកធ្វើបាបរស់ទុនខ្សោយទៅជាពួកខ្ញុំនេះបាទលោកគ្រូមិនតបវ៉ាច្រើននេះលោកគ្រូទៅតែចុះស្ដីដណ្ដឹងខ្ញុំពូអូនក៏ដូចគ្នាចុះស្ដីដណ្ដឹងចែកផងណាអត់អូយអត់ទេខ្ញុំមិនចង់បានប្រពន្ធជាអ្នកលេងទេមីកូនឆ្លើយស្អីនឹងអាម៉ែអើហើយមិនបានមកធួអ្នកលេងអ្នកម៉ែមកចាប់បង្ខំកូនគេឲ្យរៀបការជាមួយខ្លួនចង់កាត់ទៅរកអាណាហាកាត់ទៅរកមកឯងហ្នឹងអើយផ្ដេសផ្ដាស់មែនឆាប់លេងគេប្រាក់តែខ្ញុំចង់មកប្តីហ្នឹងម៉ែអើយលឺដល់ណាខ្លះគេដល់ហ្នឹងឥឡូវម៉ែសុំនំទៀតលេងឬមួយក៏មិនលេងអត់ទេយ៉ាងណាខ្ញុំទៅទៅយកគាត់ថាប្តីឲ្យបានអើម៉ែអញ្ចឹងស៊ីពួតអើយអើយផុតគ្រោះថ្នាក់យើងទៅផ្ទះអាយខ្ញុំសុំទោសលោកគ្រូសុំទោសខ្ញុំគួយទាំងអស់គ្នាដែលកូនខ្ញុំមកបង្កភាពចលាចលពេញភូមិអញ្ចឹងណាបាទបងបាទមិនអីទេបានបងមកប្រក្រាបកូនបងតាន់ពេលវេលាអញ្ចឹងខ្ញុំនេះដឹកដកបលាចេញពីត្រង់អញ្ចឹងអាយខ្ញុំសុំទោសណាផងលោកគ្រូបើមានអីលើសលួបាទបាទបើថាលោកគ្រូមកសុកចិត្តទេកាត់កងយកខ្ញុំទៅជាប្រពន្ធណាក៏បានដែរអូមិនអីទេបងមិនអីទេមិនអីទេបាទអញ្ចឹងខ្ញុំជម្រាបលាទៅសិននេះណាលោកគ្រូប្រញាប់នំកូនទៅប៉ែឈួតបាទបាទអញ្ចឹងចាប់ទៅពេលទៅគ្នាយើងផុសផុសឡើយមានហានិភ័យទីដែរ